យ៉ាងម៉េចនោះមើលមកបងហូចចន្ទូហើយបាទអ្នកចាឈ្មោះសេងអឺណាមោសុកសៃមុំអឺមកនិយាយមករឿងអីបងស្ដាប់មកនិយាយមកបងស្ដាប់ជំរាបសួរលោកលោកពូខ្ញុំឈ្មោះសុកសៃមុំខ្ញុំបានលេងអង្ទីនជាមួយម៉េអង្ទីនខ្ញុំកូនទេតែពេលហ្នឹងអឺខ្ញុំលោកពូលោកពូលោកធានភូមិមកហៅខ្ញុំទៅសាលាឃុំឲ្យចុះកិច្ចសន្យាសន្យាសងមួយខែប្រហែលក៏គាត់យកដែរក៏ដែរក៏ថា 100,000 ក៏គាត់យកដែរជាមួយនឹងមេឃុំហ្នឹងដល់ពេលហើយខ្ញុំក៏ចុះកិច្ចសន្យាសងហើយខ្ញុំក៏ចេញទៅរកខ្ញុំចេញទៅធ្វើការខ្ញុំចេញទៅទៅឲ្យប្តីនឹងកូនខ្ញុំនៅផ្ទះខ្ញុំមានប៉ុណ្ណាហើយប្លង់ខ្ញុំក៏សុំមើលលោកពូចន្ទូសុំមើលខ្ញុំស្ញើទុកមីងប្លង់ហ្នឹងយ៉ាងម៉េចបងសួរប្លង់ប្លង់រឹងប្លង់ខ្ញុំពីរប្លង់ញ៉ៅទុកនឹងមីងខ្ញុំក៏សុំមើលយកទៅដល់ហងៃណាអូប្លង់រឹងប្អូនចាប្លង់សឹងប្អូនហើយគាត់ខ្ចីមើលអ្នកណាខ្ចីមើលលោកពូចន្ទូគាត់មកសុំមើលផ្ទៃដៃមីងខ្ញុំចាចន្ទូខ្ចីមើលសុំមើលគាត់មកសុំមើលគាត់ថាសុំមើលផ្ទៃដៃសុកស្រីម៉មឯងផ្សេងបន្តិចសុកស្រីម៉មចាប់ពាក់លុយឡើងទីនមេងទីនសុំមើលក៏យកទៅទៅយកទៅរហូតដល់រាល់ថ្ងៃហ្នឹងហើយឥឡូវចង់បានប្លង់មកវិញខ្ញុំចង់បានប្លង់មកវិញលោកពូខ្ញុំអត់មានស្រែទេមើលឥឡូវធូរមិនមើលបងសួរបាទខ្ញុំសុំគោរពអាយដមអភិបាលនៃគណៈបាខេត្តកំពតជាទីគោរពសូមគោរពអាយដមលោកជំទាវដែលមានវត្តមាននៅក្នុងវេទិកាជាទីគោរពបាទខ្ញុំបាទសូមជម្រាបជូនអាយដមជម្រាបថាសារបាននៃរឿងបោះសុកសៃមុំសុកសៃមុំក្រោយពីបានពាក្យបណ្ដឹងពីក្រុមមេតុងទីនគាត់ទៅបដិងនៅរដ្ឋបាលឃុំខ្ញុំបាទបានហៅសុកសៃមុំទៅធ្វើការសម្របសម្រួលហើយគាត់ទទួលស្គាល់ថាគាត់ជាពាក់មេតុងទីនទាំងអស់លុយ48,105,000នៅពេលនោះហើយខ្ញុំគាត់ទទួលស្គាល់អញ្ចឹងគាត់ថាគាត់យល់ព្រមទទួលស្គាល់ហើយដល់ហៅលើកទី2សុកស្រីមុំគាត់អត់ទៅទេពេលនោះឯសេងគាត់អ្នកទៅជាមួយមីងគាត់ពេលដែលលោកគ្រូឯសេងគាត់ទៅគាត់បានប្រាប់ខ្ញុំថាគាត់នឹងសងគេចំនួនប្រពន្ធតែគាត់មានតែទា200ម៉ូតូប្រូ31ហើយនឹងដៃភូមិហ្នឹងគាត់បញ្ជាក់អញ្ចឹងហើយមួយទៀតដល់ថ្ងៃលើកទី3លើកទី3ខ្ញុំបានអញ្ជើញលោកគ្រូឯកសេងនិងសុកសៃមុំតែគាត់អត់បានទៅទេទៅតែលោកគ្រូឯកសេងហើយនឹងមីងគាត់នៅពេលនោះលោកគ្រូឯកសេងនិងមីងគាត់គាត់ថាគាត់ជាគ្រូបង្រៀនគាត់មិនឲ្យខ្មាស់គេទេគាត់សុខចិត្តលក់ដីភូមិដីប្រែសងគេកុំឲ្យខ្មាស់គេព្រោះប្រពន្ធលែងល្បែងពេលនោះគាត់បានដាក់លក់គ្រូបង្រួមជើងតិចទៅបាទ
គាត់បានដាក់លក់ដៃពីរប្លង់ក្នុងតម្លៃ2100ពេលតែគាត់បានដាក់លក់ដៃពីរប្លង់ខ្ញុំក៏បានជម្រាបគាត់ថាចុះលោកគ្រូមកលក់អីច្រើនម៉ែបើជាពាក់គេតែ10000ជាងតិចទេបើលក់តែមួយប្លង់ធំវាបានដល់តែ15000សល់លុយផងហេតុអីក៏លក់ដល់ទាំងពីរពេលនោះម្ដាយមីងគាត់ឈ្មោះតែតរំហៅអ៊ីក្រាប់គាត់ថាលក់ទៅមកដៃមីងនៅអាមេរិកទិញឲ្យមានតដៃរត់ចែកណាកុំឲ្យខ្មាស់គេគាត់បញ្ឈឺឲ្យមេតងទីនថាបើសិនជាមិនទទួលយកទេគាត់លៀងសងឲ្យមានលុយអាប់មកវិញឥឡូវបងកុំកុំបរិយាយខ្លាំងពេកខ្ញុំគាត់សួរថាប្លង់នោះយ៉ាងម៉េចយកពីគេទៅនឹងប្លង់យ៉ាងម៉េចប្លង់ហ្នឹងគាត់យកទៅលក់ខ្លួនគាត់ហើយខ្ញុំប្លង់យកទៅដាក់លក់ខ្លួនឯងទេបាទខ្ញុំមានកំណត់ហេតុដោះប្រាយច្បាស់លាស់អីតាមខ្ញុំអញ្ចឹងយើងមានកំណត់ហេតុអត់ទេបងកាន់ទៅបានអញ្ចឹងកំណត់ហេតុការលក់ទិញនឹងមានកំណត់ហេតុលក់ទិញក៏មានកំណត់ហេតុដោះប្រាយលើកទី1លើកទី2លើកទី3មានដល់ទាំងអស់ហើយចុះបញ្ហាការផ្ទេរផ្ទួលប្លង់ដីនេះមានលិខិតស្នាមទេមានការផ្ទេរផ្ទួលនឹងផ្ដិតមេដៃមានអីទេមានផ្ដិតមេដៃរបស់ឯកសេងឯកសេងផ្ដិតចុះប្រពន្ធគាត់អត់ទេពេលនោះពេលដែលហៅគាត់យកប្លង់ទៅលក់គាត់អាហៅប្រពន្ធឲ្យផ្ដាច់មេដៃឯកសេងនឹងមីងគាត់ថាប្រពន្ធអត់បានមកទេខ្មាស់គេសុំយកកដាស់លិខិតលក់ទិញហ្នឹងទៅឲ្យប្រពន្ធផ្ដាច់នៅផ្ទះហើយខ្ញុំក៏បានសួរកូនអាមេតុងទីនទាំងអស់ថាចុះឡៅឲ្យគាត់យកទៅផ្ដាច់ដែរអីមេតុងទីនថាឯងចុះបើប្ដីគាត់មីងគាត់យកទៅហើយឲ្យគាត់យកទៅអាហ្នឹងជារឿងរបស់គាត់គាត់យកទៅបាទហើយបើការផ្ដិតមេដាយរបស់ឯកសេងពិតប្រកបកតយ៉ាងមែនបាទប៉ុន្តែនៅក្នុងប្លង់រឹងខ្ញុំចង់សួរថាឈ្មោះប្រហែលនេះប្លង់រឹងនោះឈ្មោះរបស់សុកតៃម៉មប្លង់រឹងបាទប្លង់រឹងឈ្មោះទាំងពីរឈ្មោះសុកតៃម៉មប៉ុន្តែប្រដិតមេដាយឯកសេងឯកសេងជាប្ដីគាត់អ្នកផ្ដិតលក់តែបើសិនជាដៃជាដៃកម្មសិទ្ធិរបស់ឯកសេងព្រោះឯងមីងឯកសេងនៅអាមេរិកទិញឲ្យឯកសេងអានេះវាដូចថាថ្នោតខ្ញុំសួរមករឿងដីមិននេះទេប៉ុន្តែសំខាន់ផុតម្ចាស់កម្មសិទ្ធិកនោះអ្នកណាសុកសៃម៉មបាទហើយម្ចាស់កម្មសិទ្ធិម្ចាស់បានហ្នឹងគឺសុកសៃម៉មបាទអញ្ចឹងហ៎សុកសៃម៉មបាទហើយប៉ុន្តែដល់ប្រដិតលក់ឯកសេងជាប្តីបាទឯកសេងជាប្តីគាត់អ្នកប្រដិតហើយចង់ចេញបានរឿងផ្ទៃបានរឿងហ្នឹងបើគេបានប្រដិតមេដៃអ្នកណាអ្នកចេញឲ្យទេបាននោះឯងបានរឹងអាហ្នឹងបានលក់ទិញហើយក៏បានកម្មសិទ្ធិនឹងបានរឹងអាបានរបស់សយដៃខេតប៉ាងបន្ទាត់បាទបានរឹងប្លង់ហ្នឹងរបស់សយដៃខេតចេញឲ្យហ្មងមិនចាស់បានគេមិនដឹងប្រិតមិនដៃហ្មងពេញពេវេវាហ្មងឯកសារអានិច្ចអាប្លង់រឹងហ្នឹងមានហើយប៉ុន្តែមិនដឹងថាការគាត់ធ្វើប្លង់មិនដឹងជាគាត់ធ្វើវាម៉េចខ្ញុំអត់ដឹងដែរអ្នកណាអ្នកទៅធ្វើបាទអ្នកណាអ្នកទៅធ្វើព្រោះឯងសុកតែម៉ងគាត់អ្នកទៅធ្វើគ្រូឯកសេងគាត់
ម្ចាស់តៃគាត់ជាប់ទៅបរៀនអាមុំនេះវាប្តឹងថាបានរបស់វាបងឯងខ្ចីបានវាយកទៅមើលអត់អត់មែនខ្ចីទេគាត់យកទៅលក់យកលក់បានហ្នឹងបាទឥឡូវបានហ្នឹងឈ្មោះអ្នកណាបានហ្នឹងឈ្មោះបានសុកថៃមុំដែលលក់ឲ្យគេផ្ទេរគេឲ្យបាទលិខិតផ្ទេរផ្ទូលហ្នឹងតើសុកថៃមុំនេះមានបានប្រើមិនដៃទេសុកថៃមុំអត់ទេព្រោះអីចាហើយចុះបើអត់ទេហេតុអីក៏មានចេញបានថ្មីព្រោះអីអត់អ្នកតន់ធ្វើប្លង់ថ្មីផងនៅប្លង់របស់សុកថៃមុំម្ដែលអូនៅប្លង់សុកថៃមុំដដែលទេគាត់តែប្លង់ហ្នឹងយកទៅកល់ទុករឿងគេបាទអាហ្នឹងគេអ្នកលក់ទិញគេអ្នកទិញគេយកទៅទុកគេយកទៅទុកហើយបាទឥឡូវសុកថៃមុំមានលុយយកសងគេទេខ្ញុំលុយលេងទីនខ្ញុំដឹងខ្ញុំលេងទីនមួយក្បាលលេងមួយថ្ងៃដេញម្ដងលេងតែគ្នា30អ្នកមេមួយពីរក្បាលមេមួយបីក្បាលមានទីនរស់នោះទៀតប៉ុន្តែឥឡូវឯងមកប្តឹងថ្ងៃហ្នឹងរឿងអីខ្ញុំដឹងសុំយកប្លង់ខ្ញុំវិញលុយទីនខ្ញុំនឹងរស់សងព្រោះឯងគាត់ហៅខ្ញុំដាក់កិច្ចសន្យាសងមួយខែ100,000ហើយលោកគ្រូធូឯងនិយាយខុសមិញឯងថាគេយកបានឯងបានហ្នឹងខ្ញុំផ្ញើនឹងមីងខ្ញុំអាផ្ញើនឹងមីងចុះហេតុអីបានហ្នឹងរហូតទៅដល់គេហៅមីងមីងពួកឯងនេះមានណែថ្ងៃមួយនោះគាត់មកថាំងណែណែបានអាហ្នឹងណែប្លង់ដីសុកស្រីមុំឯងផ្សេងហ្នឹងណាំងណែផ្ញើនៅមីងវាឯងឯងបងមីងវាឯងឲ្យខ្ញុំមកឲ្យខ្ញុំមើលផ្ទៃដីហើយខ្ញុំថាណែណែមើលផ្ទៃដីហើយខ្ញុំមកគាត់ឲ្យវិញគាត់ជិះយកទៅទេហ៎ដល់ពេលម្លងបាន2-3ថ្ងៃខ្ញុំក៏ទៅតាមយកមកវិញទៅយកថាំងពូពួកអញឲ្យប្លង់ដីខ្ញុំវិញមកបាត់ថាំងទុកនៅសាលាឃុំធានាសុវត្ថិភាពធានាសុវត្ថិភាពដល់ថ្ងៃហ្នឹងលោកពូចាសូមជម្រាបឲ្យដំថាមិនបានទៅសុំមើលហើយក៏មិនបានខ្ចីដែរព្រោះអីឯកសារកំណត់ហេតុសូមឯកដំផលិតឯកសារកំណត់ហេតុរបស់ខ្ញុំច្បាស់លាស់ឥឡូវកំណត់ហេតុបាទកំណត់ហេតុរបស់យើងគឺមានការប្រិតមេដៃទាំងសងខាងណាបាទហើយបានកក់ដាក់ប្លង់ហ្នឹងទៅឲ្យគេអញ្ចឹងណាបាទអញ្ចឹងប្លង់ហ្នឹងมันបានខ្ចីយកទៅឲ្យมันបានខ្ចីគេយកទៅមើលទេអញ្ចឹងណាมันបានតែអាយដាំបាទវិញចេះគាត់ចោទថាខ្ញុំនេះកាលពីមុនគាត់ថាខ្ញុំកឆក់យកប្លង់ឲ្យគាត់ទៅតោះឥឡូវស្ដាប់ឡើងគាត់ថាខ្ញុំខ្ចីបានឥឡូវស្ដាប់ខ្ញុំកាន់តែសុំសួរអាយដាំថាចុះតញ្ញានបានគាត់យកទៅឲ្យចុះក្នុងអាលិខិតលក់ទិញហ្នឹងខ្ញុំកឆក់ឲ្យក៏ខ្ញុំលួចយកទៅដែរឬអីបងឆ្ងល់ហ្នឹងបានតែញ៉ាំបានហ្នឹងទៅបាទសិនមកទូមកទូខ្ញុំយល់ហើយបងសួរពួកឯងមើលតើពួកឯងនាំនេះសាងបាបធ្វើអីអត់ទេលោកពូបាទសិនសាងបាបធ្វើអីពួកឯងនាំនេះសាងបាបធ្វើអីបើរឿងមិនពិតឲ្យនាំគ្នាមកច្នៃប្រឌិតធ្វើអីឯងគិតថាអា3ពេលហ្នឹងវាសំខាន់ណាស់ទៅហេមើលបងសួរហ៎ពួកឯងនាំគ្នាបោកប្រឆោតគ្នាដើម្បីអាហារ3ពេលហ្នឹងតើអាហារ3ពេលហ្នឹងវាសំខាន់ណាស់ទៅអីហ៎រឿងខ្លះមូលគ្នាទាំងស្រុងនេះតើឯងគប្បីធ្វើអញ្ចឹងទេធ្វើអញ្ចឹងវាល្អណាស់ទៅអីបានពួកឯងនាំគ្នាធ្វើបងសួរហ៎ហើយបើដើម្បីតើអាហារ3ពេលឯងនាំគ្នាប្រកាច់គ្នាមូលគ្នាអញ្ចឹងតម្លៃជនជាតិយើងនៅតាណាភាពថ្លៃថ្នូររបស់ជនជាតិយើងនៅតាណាគាត់តែប៉ុណ្ណឹងបងដឹងអត់បានប៉ុណ្ណឹងបងដឹងរួចទៅហើយម្ចាស់ដីរបៀបម៉េចធូររបៀបម៉េចអ្នកម្ចាស់លុយរបៀបម៉េចបងដឹងហើយនេះណាបងដឹងហើយថាអ្នកណាត្រឹមត្រូវជាងអ្នកណា
ណាមើលឯងនាំនេះធ្វើអញ្ចឹងដើម្បីអីឯងស្មារឿងពិតគេរកមិនឃើញអីបងសួរហ៎គ្រាន់តែរឿងមកប៉ុណ្្នឹងសោះពួកឯងនាំគ្នាធ្វើអញ្ចឹងទៅរួចណាធ្វើអញ្ចឹងទៅរួចឥឡូវស្ដាប់ណាទៅនាំគ្នាវិលទៅរកណាទៅរកអ្វីដែលជាភាពដើមវិញជាពាក់តុងទីនគេសងគេអ្នកតុងទីនយកប្លង់គេហើយយកឲ្យគេវិញគ្មានរឿងអីខុសនឹងទេហើយគ្មានចាញ់គ្មានឈ្នះទេគ្មានខុសគ្មានត្រូវទេណាជាពាក់លុយគេប្រមាណសងគេប៉ុណ្ណឹងតាហើយយកប្លង់គេយកឲ្យគេវិញគេឲ្យលុយគ្រប់ហើយឬក៏និយាយគ្នាទៅមកពងរមេនឹងយូរហើយខ្ញុំមេតុងទីននឹងហើយរមេតុងទីននឹងយូរហើយ2008ខ្ញុំមេតុងទីនតែខ្ញុំយករបស់នេះគាត់អ្នកយកមកឲ្យខ្ញុំទេហើយយកមកឲ្យខ្ញុំនេះគាត់ដាក់ប្លង់2100 2100ថាពួកខ្ញុំនេះមេតុងទីនសងគេអស់ហើយអត់មានលទ្ធភាពអាប់ដីឲ្យគាត់ទេពេលខ្ញុំអាប់លុយហើយតែខ្ញុំថែម1000ទៀតខ្ញុំថែមឲ្យបាន21100ខ្ញុំជូនគាត់គ្រប់ចំនួនហើយខ្ញុំយកដីហ្នឹងទៅលក់ឲ្យកូនតុងទីនព្រោះជាពាក់គ្នាច្រើនយើងត្រូវដោះដាក់ដោះស្រែបន្តែឥឡូវបងសួរឥឡូវដីហ្នឹងមានបានផ្ទេរប្លង់ពីអាមុំនេះទៅឲ្យនៅប្លង់ហ្នឹងអត់ទាន់បានកាត់ឈ្មោះទេតែធ្វើកិច្ចសន្យាហើយអស់ហើយពីកិច្ចសន្យាលក់ទិញមានអស់ហើយចាបន្តែគាត់មិនទាន់ផ្ទេរឈ្មោះចាហើយម្ដាយមីងហ្នឹងអ្នកបដិបត្តិម្ដាយជំនួសសុកស្រីមុំទៀងទៀតព្រោះអីរត់ទៅថៃបាត់ពេលហ្នឹងខ្ញុំសុំតិចលោកអាដាមវាគ្មានទេពួកឯងហ្នឹងមកវាមិនទៀងត្រង់គ្នាហ្នឹងមិនបាច់តរាយរ៉ាប់ទេឥឡូវនិយាយឲ្យអស់ទៅទៅអត់មានដោះឲ្យទេរឿងហ្នឹងអត់ដោះឲ្យទេទៅជាពាក់លុយគ្នាទៅទៅភូមិទៅឃុំទៅមេប៉ោះដោះឲ្យទៅធ្វើឲ្យត្រង់គ្នាអ្នកណាយករបស់គេគេវិញនិយាយគ្នាខាងដើមមិនធ្វើចុងកុំអារឿងបានការអញ្ចឹងយើងមកធ្វើជារឿងឲ្យកើតជារឿងឲ្យពួលខ្លាំងពេកនិយាយគ្នាខាងដើមលើវាមិនធ្វើចុងកុំដើម្បីតែចំអែតក្កែះមកពេលមកពេលនឹងនាំគ្នាធ្វើខុសច្រើនពេកមិនតន់តែបាននាំគ្នាមានគំនិតសងគុណទឹកដីកំណើតផងនាំគ្នាធ្វើឲ្យអាប់អោនកិត្តិយសដល់ពូជពងវងត្រកូលយើងទៅហើយធ្វើមិនកើតណានិយាយគ្នាខាងដើមមិនធ្វើចុងមានប្រាប់ថាមានអត់ប្រាប់ថាអត់អត់សុំក្រសុំគ្មានសុំកុំបំពានគ្នាអានឹងនិយាយច្បាស់មិនជានាំគ្នាធ្វើចឹងទេឥឡូវខ្ញុំអត់ដោះឲ្យទេរឿងនេះនៅក្នុងស្រុកណាហ្នឹងកោជ័យស្រុកកោជ័យឯដមបាទមឿនអឺនឿនលោកអភិបាលស្រុកមកឯដមខ្ញុំសុំចំណោមពរចិនតិចបានខ្ញុំសុំចំណោមពរថាគាត់ធ្វើលិខិតខ្លែងបន្លំផ្ដិតបិដៃថាឈ្មោះឯសេងផ្ដាំងតែការពិតឯកសេងអត់បានផ្ដឹងផងអ្នកផ្ដិតមេដាយប្រឡំផ្ដិតផ្ដឹងខ្ញុំអ្នកផ្សេងបខូចកិត្តិយសផ្ដឹងទៅណាផ្ដឹងដាក់ពាក្យផ្ដឹងទៅសាលាស្រុកអង្គរជ័យបខូចកិត្តិយសខ្ញុំប្រពេលដែលខ្ញុំកំពុងតែឈួឈ្មោះជាបេក្ខភាពក្រុមប្រឹក្សាឃុំរបស់គណៈបព្វជិជននៅក្នុងឃុំឡានគោមធ្វើឲ្យខ្ញុំនេះបាត់បង់នៅប្រជាប្រិយភាពខូចនៅការឃោសនារបស់ខ្ញុំដើម្បីទាញទម្លាក់ចលឹកឆ្នោតខ្ញុំ
នេះគាត់មានចេតនាមួយដើម្បីបំផ្លាញអ្នកណាគេអ្នកដែលផ្ដិតមេដាយជំនួសឯកសេងខ្ញុំអត់ដឹងឈ្មោះពីណាទេគាត់អ្នកផ្ដិតហើយអ្នកណាអ្នកកាន់ទៅខាងសក់ស្រីមុំហ្នឹងគាត់អ្នកយកពាក្យមិនដឹងទៅបានណាឥឡូវចេះកុំឲ្យវែងឆ្ងាយទៅនាំគ្នាធ្វើការការងារហ្នឹងខ្ញុំបង្គោលឲ្យលោកច្បាយស្រុកអធិការស្រុកធ្វើការទៅហៅមកអត់សុំគ្នាក្រសុំគ្នាគ្មានសុំគ្នាកុំបំភ្លៃកុំបំផ្លើសកុំមានចេតនាបោកគ្នាតើបោកគ្នានឹងយកទៅនឹងតើហូបទៅចូលមាត់ទេបើបោករបស់គេទៅមុននឹងដាក់បាយនឹងចូលមាត់មានដឹកឃើញថាអំពើបោកគេទេហ៎មានទេមានដឹកឃើញថាអំពើបោកគេទេរស់ឲ្យវាមានតម្លៃណាកុំដើម្បីអាហារ3ពេលនឹងក្នុងនាំគ្នាធ្វើតប្រេះតប្រាស់ច្រើនពេកមិនទាន់បានសងគុណទឹកដីកំណើតសងគុណតម្លៃសន្តិភាពផងនាំគ្នាធ្វើអាប់អោនកិត្តិយសជនជាតិយើងហ្មងតើបងអត់ដោះឲ្យទេលោកជីវាយស្រុកនាំកូនចៅយើងទៅជំហៀងរួយឲ្យសួរអាណាបោកលុយអាណាអាណាប្តឹងណាណាខ្លែងណាហើយបើមិនស្គាល់ទូកមកខ្លួនឯងទេយកស្នាមមេដៃនឹងរួយមកស្នងការឲ្យធ្វើកសលវិច័យទៅកុំឲ្យធ្លាប់មិនមែនបាទមកច្បាយស្រុកលោកពូមីក្រូខ្ញុំសុំលោកពូខ្ញុំសុំថាខ្ញុំមកតាំងឆ្នាំតោខ្ញុំរឿងសល់ចៃហ្នឹងខ្ញុំយកអក្រាស់ពិតពិតខ្ញុំមកធ្វើសល់ចៃថាមានមេដាយខ្ញុំខ្ញុំនឹងទេសិតឲ្យគាត់ហ្មងតែគាត់ព្រមឲ្យគាត់ព្រមឲ្យក្រាស់ឥឡូវអីទេបងឲ្យគេចាត់ចែងឲ្យប៉ុន្តែឯងសំខាន់ណាមេដាយគេលក់គេអីឲ្យនឹងត្រូវមានស្នាមមេដាយគេណាប្រយ័ត្នកាន់ប្លង់គេយកទៅឲ្យស្រាប់ឲ្យប្រឌិតស្នាមមេដាយហ៎ឆ្នាំជាងខ្ញុំអានឹងរឿងវានៅកន្លែងនឹងដែរប្រយ័ត្នតែយកបានបានរបស់គេទៅហើយត្រាប់តែប្រដិតមេដៃអ្នកផ្សេងថាម្ចាស់គេលក់ប្លង់នឹងឲ្យអីឲ្យណាអានឹងរឿងមួយជាន់ទៀតខ្ញុំឲ្យនឿនធ្វើការងារនឹងឲ្យខ្ញុំមិននឿននិយាយមកបាទបាទសូមរីកាជូនអាដាមប្រធានរឿងនេះកើតតាំងពីឆ្នាំ2015 2016ហើយមាន3កណីដាច់ពីគ្នាទី1ខាងសុកស្រីមុំនេះគាត់ប្តឹងមកលោកច័ន្ទធូប្តឹងថាខ្លែងបន្លំស្នាមមេដៃហើយថាការផ្ទេប្លង់នេះឯកសេងប្តីគាត់ហ្នឹងអត់បានផ្ដិតទេហើយពីរលើកហើយមួយទៀតចុងក្រោយលើកទី3គាត់ប្តឹងឯកច័ន្ទធូទៀតលោកច័ន្ទធូជំទប់ទី1ឃុំដានគោមហ្នឹងថាណែលោកឯកសេងហ្នឹងបានប្តឹងលោកច័ន្ទធូប៉ុន្តែយើងស្នើសុំមកខាងស្នងការអង្គរបាលខេត្តដើម្បីធ្វើកសលវិច័យស្នាមមេដាយលោកឯកសេងដែលប្តឹងនេះតង់ផ្តិតមេដាយលោកប្លង់ហ្នឹងលើកទី1លើកទី2លទ្ធផលវិជ្ជមានបង្ហាញថាពិតជាស្នាមមេដាយលោកឯកសេងដែលជាប្តីរបស់គាត់ដល់លើកទី3ប្តឹងលោកច័ន្ទធូទៀតដាក់ថាលោកឯកសេងប្តឹងលោកច័ន្ទធូរឿងខ្លែងបន្លំស្នាមមេដាយដល់យកស្នាមមេដាយលើកទី3ដែលដាក់លោកឯកសេងប្តឹងលោកច័ន្ទធូនេះស្នាមមេដាយនេះមិនមែនជាស្នាមមេដាយរបស់ឯកសេងទេប៉ុន្តែហៅមកស្រុកសម្របសម្រួលមានកិច្ចសន្យាលោកស្រីសុកស្រីមុំទទួលស្គាល់ថាស្នាមមេដាយលើកទី3ប្តឹងលោកច័ន្ទធូថាលោកឯកសេងអ្នកប្តឹងគឺមិនមែនឯកសេងប្តឹងនេះគឺក្មួយគាត់ប្តឹងឈ្មោះសុផាន់អ្នកប្តឹងហើយយើងបានធ្វើកិច្ចសន្យាបញ្ចប់ហើយត្រឹមស្រុកហើយអស់ហើយគាត់ព្រមទទួលស្គាល់កំហុសប
ប៉ុន្តែមិនដឹងហ្មងរឿងនោះមកដល់ខែទៀតមកនេះយើងមានកិច្ចសន្យានៅស្រុកហាវមកអស់ហើយហើយកសល់វិច័យនេះគឺចេញដោយស្នងការឋានគរបាលខេត្តចេញបាទសូមអរគុណសម្រាប់ទូលពៅគាត់និយាយមិនមែនការពិតទាំងអស់អត់មានពាក្យពិតមិនដែលបានដោះស្រាយអីទាំងអស់ខ្ញុំមកនៅឆ្ងាយប្តីខ្ញុំមកនៅឆ្ងាយតែសេឲ្យកូនរត់ឲ្យឲ្យកូនរត់ឲ្យដល់ពេលតែសេឈ្មោះខោសេអសរខោដល់ពេលថាកូនផ្ដិតក៏បានដែរឲ្យវាថាកូនអញផ្ដិតជំនួសឲ្យក៏បានដែរបើមិនផ្ដឹងក៏មិនដឹងរឿងផ្លង់ដីដល់ថ្ងៃហ្នឹងគាត់យកអស់ខ្ញុំយកទុកហ្មងសូនហ្មងកូនខ្ញុំ4សិនត្រីលោកពូខ្ញុំមិនដឹងមានអីហូបមកក្រប់ទេខ្ញុំសុំកាត់តិចព្រោះឯងខ្ញុំនៅក្នុងរឿងហ្នឹងដែរហើយខ្ញុំក៏ជាអ្នកផ្ដិតមេដៃឥឡូវអ៊ំសួរសិនឥឡូវចេះបងសួរឥឡូវផ្លង់ហ្នឹងឲ្យទៅគេហ្នឹងឯងមានបានផ្ដិតលក់ឲ្យគេទេអត់ទេបានឥឡូវចេះបានស្ដាប់សិនមើលតែខ្ញុំយកទៅលក់ហ្នឹងខ្ញុំអត់បានអត់អីទេចេះស្ដាប់សិនបាទអាដាមងានធរិទ្ធស្ដាប់សិនស្ដាប់សិនបកគលការងារនេះឲ្យអាដាមងានធរិទ្ធរិទ្ធយកប្លង់ដីយកស្នាមមេដៃទាំងអស់ធ្វើការមួយខាងស្នងការឋានណាឲ្យពួកហ្នឹងឲ្យនេះទាំងអស់រិទ្ធឯងរតនារដ្ឋការរបស់ខ្ញុំខ្ញុំមានប្រសាសន៍បន្តិចលោកពូនិយាយមិញគាត់ថាធ្វើឲ្យសល់វិច័យលក់ផ្ដាច់ហ្នឹងគឺស្នាមមេដៃរបស់ឪក្មេងឪបកើតរបស់ខ្ញុំអញ្ចឹងខ្ញុំចង់ប្រាប់លោកពូថាខ្ញុំបានទៅខេត្តប៉ុន្មានដងហើយប៉ុន្តែខ្ញុំសុំការ៉ាស៊ីនទៅសុំម៉ានដងហើយសុំការ៉ាស៊ីនគាត់យកមកធ្វើវិសលចៃមើលប៉ុន្តែគាត់អត់មានឲ្យខ្ញុំទេខ្ញុំទៅច្រើនលើកច្រើនសារហើយអីទេធ្វើបានដឹងឥឡូវអ៊ំឲ្យគេធ្វើឥឡូវសុំបីលោកសវ័យស្រុកមុនក៏គាត់ដោះស្រាយអត់ចេញហើយទៅម្ដងណាក៏អត់រហូតដល់ពេលចុងក្រោយខ្ញុំហៅប៉ាខ្ញុំមកបានព្រោះគាត់ធ្វើការនៅឆ្ងាយទៅទៅក៏ចាំធូរអត់មកដែរអានេះមានដែរនេះស្នាមមេដៃអានឹងកានឹងយើងធ្វើហើយបាទបាទថាស្នងការគេឲ្យមកមកហាយស្នាមមេដៃឯស៊ីមិនមែនឯស៊ីហើយខ្ញុំមកបានលក់ដូរខ្ញុំមិនដែលមានក្រាស់មកច្រឡាក់ទេខ្ញុំអត់មានក្រាស់ហើយចានេះវាចាលិខិតក្នុងការលក់ទិញរបស់វានឹងមានទេស្នាមមេដៃវាមែនទេអឺនេះសក់ស្រីមុំនេះរដ្ឋឥឡូវចេះស្ទៀងផ្ទាត់រដ្ឋឯងចាំទៅឲ្យប្រិតមេដៃទាំងអស់ហើយយកឲ្យខាងឲ្យសរសេរឈ្មោះរួចឲ្យស្នងការឋានធ្វើបន្តិចបាទហើយដើម្បីឲ្យដឹងណាអានេះមើលនឿនទុកអានេះឲ្យរដ្ឋស្ទៀងផ្ទាត់មួយទៀតតោះតោះរដ្ឋឯងជួបទេតោះបានទៅក្រោយបងឲ្យគេឲ្យអាដាមងានធរិទ្ធយកស្នាមមេដៃទាំងអស់ណាហើយធ្វើកសោលវិច័យចាំអ៊ំអ៊ំត្រួតពិនិត្យតាមក្រោយទៀតអ្នកណាបានផ្ដិតឲ្យអ្នកណាមិនបានផ្ដិតឲ្យរបៀបម៉េចពេលហ្នឹងអ៊ំដឹងហើយណាបានតោះកុំណាកុំធ្វើអីនាំគ្នាខុសអើយខុសអត់ល្អទេណាតែខុសទៅខុសមិនងាយទេសុំអញ្ជើញមកករណីទៀតបា